ជំរាបសួរបងប្អូនចូលមកកាន់វីដេអូខ្ញុំបន្តទៀតហើយហើយថ្ងៃហ្នឹងដែរគឺការងារខ្ញុំនៅក្នុងរោងពេញប៉ោះទៀតហើយអត់មានទៅណាឆ្ងាយពីក្នុងរោងពេញប៉ោះហ្នឹងទេដោយសារតែការងារប្រចាំថ្ងៃរបស់ខ្ញុំគឺធ្វើពេញប៉ោះហ្នឹងអត់មានទៅណាឆ្ងាយក្រៅពីពេញប៉ោះទេហើយការងារនៅក្នុងប្រទេសកូរ៉េវិស័យកសិកម្មដូចជាខ្ញុំនេះគឺមួយថ្ងៃមួយថ្ងៃគឺនៅតែក្នុងរោងទេបងប្អូនអើយអារោងរោងនេះរោងកស៊ូគេពកកស៊ូហ្នឹងបើនៅនេះគេហៅហៅហៅស៊ឺហៅស៊ឺអញ្ចឹងណាប៉ុន្តែយើងហៅទៅរោងរោងទេព្រោះអី ភាសាសាមញ្ញសម្រាប់ពួកយើងដែលធ្វើការនៅនេះអញ្ចឹងណាហៅរោងមួយរោងពីរអញ្ចឹងទៅហើយថ្ងៃនេះគឺមកបេះផ្លែទៀតហើយហើយថ្ងៃនេះដោយសារតាផ្លែបេះអត់ទៅមុខទេបងប្អូនអើយបេះមួយថ្ងៃទៅជាមួយថ្ងៃនេះសាមុនគឺខ្ញុំបេះអត់ទៅមុខដែរដោយសារតាផ្លែវាជាងច្រើនប៉ុន្តែសានេះពិបាកបេះជាងសាមុនបន្តិចដោយសារតាតងរៀងស្វិតណាអាតងនឹងរៀងស្វិតហើយផ្លែវារៀងច្រើនទៀតអញ្ចឹងបេះអត់ទៅមុខទេងាកពេញងាកពេញហ្មងក្រែង ហើយបេះច្រើនដងមែនតើពេញប៉ោះនេះបេះច្រើនហើយមិនមែនតែម្ដងពីរដងទេគឺខ្ញុំបេះរយៈពេលចូល2ខែបងប្អូនខ្ញុំបេះចូល2ខែណាប៉ុន្តែផ្លែនៅច្រើនទៀតអត់ទាន់អលួសទេគាត់ថាវាអញ្ចឹងវារៀងអត់សូវធំដូចការដបងដបងវារៀងជាទៅជាងមុនបន្តិចលៀងជាងមុនបន្តិចផ្លែប៉ុន្តែផ្លែនៅតែច្រើនអត់មានថយទេដើមវានៅច្រើនណាតងផ្លែនៅច្រើនតែផ្កាមកចេញសាក្រោយក៏នៅច្រើនដែរអញ្ចឹងថ្ងៃហ្នឹងគឺបេះទៀតហើយ ហើយកន្លែងខ្ញុំនេះគឺរយៈពេលមួយអាទិត្យគឺបេះម្ដងហើយដូចជាថ្ងៃហ្នឹងគឺដូចដល់ថ្ងៃបេះទៀតហើយហើយបេះអត់ទៅមុខទេនេះធម្មតានៅពេញប៉ោះនៅពេលដែលគេបេះគេធ្វើម៉េចឲ្យជាប់អាក្បាលនេះប៉ុន្តែបើសិនជាយើងបេះទៅរបូតអាក្បាលហ្នឹងវាអត់ល្អទេអញ្ចឹងនៅពេលដែលយើងយកទៅលក់គេនឹងមើលតាមនឹងដែរអញ្ចឹងណាព្រោះអីធម្មតាគេយកទៅលក់គេត្រូវការហ្នឹងព្រោះពេញប៉ោះនេះគេមិនមែនយកទៅស្លបងប្អូនពេញប៉ោះនេះគេគេយកទៅហូបហ្មង គឺគេយកទៅដល់គេហូបយកហ្មងអាហ្នឹងណាគេអត់យកទៅស្លឯព្រោះអានេះគឺទូចអញ្ចឹងគេយកទៅហូបឆៅហ្មងណាហើយរសជាតិវាអត់ផ្អែមទេវាមានជាតិផ្អែមតិចតិចតែវាច្រើនរៀងជូរជាងជូរអញ្ចឹងទៅតែវារៀងផ្អែមមានជាតិផ្អែមនៅក្នុងហ្នឹងតិចតិចអញ្ចឹងណាអត់ទៅមានជាតិផ្អែមហ្មងទេប៉ុន្តែនៅក្នុងប្រទេសកូរ៉េនេះអាពេញប៉ោះនេះជនជាតិហ្នឹងគេចូលចិត្តចូលចិត្តហូបព្រោះអី បេះទៅដួសអត់មាននេះសោះដួសអត់មានដែរសោះទេបងប្អូនមួយអាទិត្យបេះមួយអាទិត្យបេះហើយមិនមែនមានតែកន្លែងខ្ញុំណាមួយដុំខ្ញុំហ្នឹងសោះពេញប៉ុណ្ណឹងទាំងអស់ហើយដល់ពេលអញ្ចឹងទៅជនជាតិហ្នឹងគេចូលចិត្តហូបដល់ពេលអញ្ចឹងអត់ចេះចាល់ទៅថាលក់សល់លក់អីទេគឺឲ្យតែមានគឺលក់អស់លក់អស់ហ្មងគាត់ថាតម្លៃនៅពេលខ្លះវាអាចចុះថ្លៃបន្តិចបន្តួចអីបានតែបើថាឲ្យសល់គឺអត់សល់ទេពេញប៉ុណ្នេះបេះទៅគឺអស់បេះទៅគឺអស់ហើយមកគេចាំទទួលអញ្ចឹងយើងដឹកយកទៅដាក់នៅកន្លែងរោងចក្រគេវិចខ្ចប់អញ្ចឹងណា ពួកអីកន្លែងខ្ញុំនេះអត់បិចខ្ចប់ទេគ្រាន់តែបេះហើយគឺយើងរើសយកតាណាទូចទូចចេញហើយស្អុយស្អុយចេញហើយយើងរើសឲ្យស្អាតយើងចាក់ចូលកញ្ច្រែងធំគឺយើងដឹកយកទៅហ្មងអញ្ចឹងយើងដឹកទៅម្ដងម្ដងគឺមួយតោនមួយតោនអញ្ចឹងណាហើយអត់មានការបិចខ្ចប់ទេកន្លែងខ្ញុំហ៎យកទៅកន្លែងរោងចក្រគេបិចខ្ចប់ទៅស្រុកនេះគេចូលចិត្តហូបព្រោះអាពេញប៉ោះហ្នឹងគេហូបដូចផ្លែដូចយើងហូបមៀនហូបសេរីអញ្ចឹងបងហូបយ៉ាងហ្មងណា ហើយបេះប្រយ័ត្នតែវាវល់វល់វាវល់តែរបូតក្បាលសាតងវាស្បត់ជាមួយខ្ញុំប្រាប់របៀបបេះបន្តិចបងប្អូននេះបងប្អូនបេះផ្លែគឺវាអញ្ចឹងអញ្ចឹងយើងត្រូវកាន់យើងត្រូវត្រផ្លែអញ្ចឹងហើយយើងបេះអញ្ចឹងស្កត់អាមេដៃយើងយើងនឹងត្រូវស្កត់ឲ្យលើនេះស្កត់ដល់កន្លែងតងហ្នឹងហើយយើងកាច់វាអញ្ចឹងកាច់អញ្ចឹងមកដើម្បីវាបានអញ្ចឹងព្រោះអីតងពេញប៉ុះហ្នឹងវាតងកងែកកងែកអញ្ចឹងបងប្អូននេះវាកងែកកងែកអញ្ចឹងដល់ពេលហើយយើងត្រូវត្រអញ្ចឹងមកកាច់អញ្ចឹងកាច់អញ្ចឹងមកដើម្បីបានតងវាអញ្ចឹងព្រោះអានេះ បើបានតងអញ្ចឹងយើងយកទៅលក់គេរៀបចំខ្យល់ទៅវាស្អាតបើសិនជាយើងដាច់អានេះដាច់អាហ្នឹងគេយកទៅលក់ភ្ញៀវហែងអ្នកទិញហ្នឹងគឺគេរៀងសាញតិចទៅដោយសារទៅវាអត់ស្អាតតិចគេចង់បានអាបែបហ្នឹងបានយកទៅរៀបចំទៅវាស្អាតទៅនៅក្នុងរោងចក្រគេគេត្រូវការបែបហ្នឹងអញ្ចឹងបងប្អូនយើងបេះទៅគឺឲ្យបានដោយដោយអញ្ចឹងណាហើយបេះឡើងក្រហមក្រហមបងប្អូនហើយយើងយកទៅដល់ដែរចេះសល់ទេនៅស្រុកនេះគឺលក់ស្រួលលក់ ឲ្យតែមានយកទៅដឹកយកទៅអស់យកទៅអស់ហ្មងចាំទទួលហ្មងគាត់ថាតម្លៃវាអាចប្រែប្រួលតិចតួចអីមែនហើយបេះអញ្ចឹងបងប្អូនបេះយើងត្រូវតែអញ្ចឹងហ្មងដៃពីរបងប្អូនអត់មានបេះដៃមួយទេដៃពីរបេះលឿនព្រោះអីធម្មតាផ្លែវាច្រើនអញ្ចឹងបើបេះយឺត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 បេះអត់តាន់គេទេអញ្ចឹងយើងត្រូវលឿនពេលខ្លះយើងលឿនទៅវាដាច់ដែរបងប្អូនណាវាដាច់អាសណ្ដងក្បាលវានឹងដែរតែធ្វើម៉េចបើយើង វាមានដាច់មានអីខ្លះអញ្ចឹងណាវាមានលាយគ្នាទៅវាមិនមែនថាឲ្យជាប់យ៉ាងទាំងអស់ទេ បើសិនជាយើងបេះមួយមួយជាប់ទាំងអស់ហ្នឹងគឺវាអត់កើតទេព្រោះអីប៉េងប៉ោះវាច្រើនអញ្ចឹងយើងត្រូវបេះលឿនអញ្ចឹងពេលខ្លះវាដាច់ខ្លះអីនៅខ្លះអញ្ចឹងទៅយើងបេះតាមហ្នឹងអញ្ចឹង។